ូមស្វាគមន៍មកកាន់ Cambodia Flash News រដ្ឋាភិបាលនិរាករប្រកាសលេខ360ដែលណែនាំស្ដីពីការអនុវត្តអនុក្រឹត្យស្ដីពីការលើកទឹកចិត្តផ្នែកពន្ធដារសម្រាប់ការអភិវឌ្ឍសេដ្ឋកិច្ចក្រៅប្រព័ន្ធអគ្គបណ្ឌិតសភីចាអូនពាល់មនីរតឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុកាលពីថ្ងៃទី22ខែសីហាឆ្នាំ2024បានចេញប្រកាសនិរាករប្រកាសលេខ360សហវប្រកអពដចុះថ្ងៃទី19ខែមិថុនាឆ្នាំ2024ស្ដីពីការណែនាំអនុវត្តអនុក្រឹត្យស្ដីពីការលើកទឹកចិត្តផ្នែកពន្ធដារសម្រាប់ការអភិវឌ្ឍសេដ្ឋកិច្ចក្រៅប្រព័ន្ធសម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាបានថ្លែងបញ្ជាក់កាលពីថ្ងៃទី22ខែសីហាឆ្នាំ2024ថាកន្លងមកក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុបានចេញនូវប្រកាសលេខ360សហវប្រកអពដស្ដីពីការណែនាំអនុវត្តអនុក្រឹត្យស្ដីពីការលើកទឹកចិត្តផ្នែកពន្ធដារសម្រាប់ការអភិវឌ្ឍសេដ្ឋកិច្ចក្រៅប្រព័ន្ធប្រកាសនេះគឺរៀបចំឡើងក្នុងគោលបំណងល្អទេពលគឺចង់ឲ្យបងប្អូនជាពិសេសអ្នកនៅក្នុងវិស័យសេដ្ឋកិច្ចក្រៅប្រព័ន្ធអាចចុះឈ្មោះដោយស្ម័គ្រចិត្តដើម្បីបងប្អូនអាចទទួលនូវអត្ថប្រយោជន៍ដែលរាជរដ្ឋាភិបាលផ្ដល់ជូនដូចជាការបណ្ដុះបណ្ដាលបង្កើនសមត្ថភាពផ្សេងៗដោយមិនមានជាប់កាតព្វកិច្ចពន្ធអ្វីទាំងអស់សម្ដេចធិបតីបានបញ្ជាក់ថាក៏ប៉ុន្តែប្រកាសនេះនៅពេលដែលដាក់ចេញឲ្យអនុវត្តបានធ្វើឲ្យមានការយល់ច្រឡំបងប្អូនមានការព្រួយបារម្ភភ័យខ្លាចការចុះឈ្មោះនោះវានឹងនាំឲ្យមានការទារពន្ធឬផាកពិន័យពន្ធទៅថ្ងៃក្រោយដូច្នេះដើម្បីកុំឲ្យមានការយល់ច្រឡំនិងលុបបំបាត់មិនឲ្យមានមនុស្សមួយចំនួនឆ្លៀតឱកាសយករឿងនេះទៅញុះញង់ដោយខុសពីការពិតនោះរាជរដ្ឋាភិបាលក៏បានផ្ដល់ជាគោលការណ៍ទៅឲ្យក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុដើម្បីធ្វើនិរាករនៅប្រកាសលេខ360សហវប្រកអពដចុះថ្ងៃទី19ខែមិថុនាឆ្នាំ2024ស្ដីពីការណែនាំអនុវត្តអនុក្រឹត្យស្ដីពីការលើកទឹកចិត្តផ្នែកពន្ធដារសម្រាប់ការអភិវឌ្ឍសេដ្ឋកិច្ចក្រៅប្រព័ន្ធជាមួយនោះបានពិភាក្សាគ្នាជាមួយភាគីពាក់ព័ន្ធទាំងអស់ថាតើយើងមានវិធីសាស្ត្រល្អល្អណាដើម្បីជួយដល់បងប្អូនដែលស្ថិតនៅក្នុងសេដ្ឋកិច្ចក្រៅប្រព័ន្ធអាចចូលរួមក្នុងការទទួលផលពីកម្មវិធីនយោបាយដែលរាជរដ្ឋាភិបាលបានដាក់ចេញជូនទៅឲ្យពួកគាត់សម្ដេចមហាបវរធិបតីហ៊ុនម៉ាណែតបានបញ្ជាក់បន្ថែមយ៉ាងដូចនេះថាខ្ញុំសូមប្រកាសដោយគ្លីថាបងប្អូនអាជីវករដែលមានចំណូលដុលក្រោម250លានរៀលដែលយើងចិត្តថាជាខ្នាតមីក្រូมันមានកតាបកិច្ចបងពុនអ្វីទាំងអស់ពលគឺมันចាំបាច់ចុះបតង់ហើយប្រកាសពុនអ្វីទេបាទប្រកាសដោយខ្លីបែបនេះអរគុណសម្រាប់ការតាមដាន Cambodia Flash News